ង់បានចំណុចបន្តិចទេលោកគ្រូ បាទ គ្រាន់តែចង់បានឲ្យគាត់កែប្រែបន្តិចទេ អីគេទៅប្រាប់គ្រូតិចមើលក៏លោកគ្រូគ្រប់ត្រគាត់អត់ចេះផ្អែមហ៎អឺព្រោះតែគាត់មិនចេះផ្អែមហ្នឹងហើយបានគាត់មកយកប្រពន្ធដែលចេះផ្អែមព្រោះគាត់ដឹងថាគាត់ហ្នឹងវាអត់ផ្អែមអញ្ចឹងណាឥឡូវទទួលស្គាល់ថាប្តីខុសពីប្រពន្ធអត់អូនប្រាប់គ្រូមើលប្តីខុសពីប្រពន្ធអត់ ខុសលោកគ្រូ បាទចុះបើប្តីដូចប្រពន្ធបងឯងយកអត់បងឯងយកអត់បើប្តីដូចប្រពន្ធបងឯងយកអត់ហ៎ យកអត់អញ្ចឹងគ្រូឆ្លើយចុះគ្រូក៏ដូចគ្នាដែរបើសិនជាប្រពន្ធរបស់គ្រូ